ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកទីលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាអ្នកគ្រប់គ្រងនៅតែចង់ដឹងសុខទុក្ខខណៈតារាចម្រៀងសុខស្រីនាងបាត់មុខពីសិល្បៈនិងបណ្ដាញសង្គមត្បិតលេចឮពីសំណាក់អ្នកធ្វើការនៅក្នុងផលិតកម្មហងមាសថាតារាចម្រៀងសុខស្រីនាងបានបញ្ចប់អាជីព សិល្បៈទៅហើយក្តីតែមហាជនជាពិសេសแฟนៗនៅតែចង់ដឹងសុខទុក្ខអាយដលរបស់ខ្លួនព្រោះដោយដឹងស្រាប់ហើយថានាងក៏ជាតារាចម្រៀងស្រីដែលមានប្រជាប្រិយភាពម្នាក់នៅក្នុងផលិតកម្មខ្នាតយក្សមួយនេះក៏ពីអ្នកសិល្បៈមួយចំនួនបើទោះដកខ្លួនពីអាជីពក្តី ក៏ពួកគេនៅតែចែករំលែករូបភាពក៏ដូចជាសកម្មភាពនានានៅតាមបណ្ដាញសង្គមដល់អ្នកគាំទ្ររបស់ខ្លួនប៉ុន្តែសម្រាប់តារាចម្រៀងសម្បល់ស្រអែមស្រស់ស្រុកស្រីនាងក៏ស្ងាត់ឈឹងតែម្ដងតែធ្វើអ្នកគាំទ្ររបស់នាងមានការនឹករលឹកជាពិសេសក៏ចង់ឲ្យតារាចម្រៀងរូបរាងតូចស្រឡូនម្នាក់នេះ វិលមកប្រឡូកក្នុងអាជីពនេះឡើងវិញក្នុងនោះសូម្បីតែអ្នកចម្រៀងរួមទំនុំខ្លះក៏បានលើកឡើងថាមិនដែលបានជួបសុខស្រីនាងច្រើនខែមកហើយនិងមិនដែលបានដឹងពីសុខទុក្ខរបស់គ្នាដែរប៉ុន្តែសុខស្រីនាងក៏នៅសល់រឿងភាកទូរទស្សន៍មួយដែលមិនទាន់ចេញផ្សាយ ក្រោយថតចប់ច្រើនខែមកហើយដោយនាងសម្ដែងជាតួឯកគួយដឹងថាសុខស្រីនាងជាតារាចម្រៀងដែលមានឈ្មោះបោះសម្លេងម្នាក់នៅក្នុងផលិតកម្មហងមាសគួយស្ដាយនាងក៏បានដកខ្លួនចេញពីអាជីពមួយនេះស្រាប់មានការលើកឡើងថានាងបានចប់កិច្ចសន្យា ជាមួយខាងផលិតកម្មហើយមុនរយៀលពីអាជីពសិល្បៈសុខស្រីនាងតែងតែបង្ហាញភាពហាយសូតាមរយៈការដើរកំសាន្តនៅបរទេសទាំងប្រទេសអាស៊ីនិងបៃរ៉ុបអ្វីដែលកត់សម្គាល់ បាត់ស្ពីងជាអ្នកមេម៉ាយច្រើនឆ្នាំតែសុខស្រីនាងមិនបានបង្ហាញមុខឬបណ្ដាគូស្នេហ៍ជាចំហនោះទេតែក៏មិនមែនជារឿងចម្លែកព្រោះនាងជាតារាស្រីដែលមិនចូលចិត្តបើកបង្ហាញឬសម្ដែងពីអាជីពឯកជនតាំងពីដើមមកបាទ ហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា